បងដល់ពេលឃើញអូនចឹងមាននិស្ស័យទេបងអត់ទេអត់មានទេសេវាមកកម្មក៏គ្មានដែរខ្ញុំដើរទៅណាមកណាគេថាអេយូចិន្តាលោកអើយសេះខ្ញុំក៏លេខឆាច់ងាប់នេះកយយអូខ្ញុំអៀនអើយអៀនខ្ញុំថាគេថាមើលពីក្រោយស្តៀងគ្នាមើលពីក្រោយស្តៀងណាឥឡូវខ្ញុំសួរវិញសួរអីឆ្លើយអាត្រូវមិនយកទេអ្នកណាក៏ឆ្លើយត្រូវដែរហ្នឹងហើយឆ្លើយខុសស្អីគេឆ្លើយខុសបាន4ដងខ្ញុំឲ្យ50ដុល្លារអូងាប់ហើយចាំតែចាយតាសួរមកអោះឥឡូវសុំ5ដងចុះ5ដង5ដង5ដងឲ្យ50ដុល្លារឲ្យលុយឲ្យមកឆ្លើយឲ្យខុសហ្នឹងតាត្រូវតែម្ដងផុតហើយថាគេដឹងហើយអានេះគេហៅអីដបទឹកស៊ីអ៊ីវចាំតែអញភ្លឺថាស្គរតាមកឆ្លើយខុសស្រួលចង់ងប់ឆ្លើយឆ្លើយដូចឆ្ងាយពេកហ៎ចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារពីថ្ងៃនេះមានបងប្អូនតាម TikTok មួយចំនួនគាត់ឆាប់មកសួរនាំចង់ដឹងពីទំហំដីខាងក្រោយហ្នឹងបែបណាហើយធំទូលាយល្មមនឹងសាងសង់វិហារតម្កល់មេដាបិតានេះក៏ដូចជាប្រពុតតអង្គនឹងទីសក្ការៈមកលុបស្ត្រីហ្នឹងល្មមគ្រប់គ្រាន់អត់ចឹងឥឡូវខ្ញុំថតឲ្យមើលនិយាយទៅភាពជាក់ស្ដែងគឺទីធ្លាហ្នឹងគឺល្មមហ្មងតែគ្រាន់តែថាយើងមិនទាន់ឆ្កាប្រៃមិនទាន់រៀបចំឲ្យសមរម្យមើលទៅរៀងចង្អៀតតែយើងរៀបចំឲ្យវាល្មមហើយណាមួយយើងមិនធ្វើធំពេកទេហើយនិយាយការប៉ះទៅខ្ញុំចង់រៀបចំតាំងពី2ខែមុនណាព្រោះពេលហ្នឹងយើងមានបច្ច័យល្មមមកចាក់ដីចាក់ធ្វើលបងឲ្យបោកអីធ្វើសួនឲ្យល្មមណាស់ប៉ុន្តែដោយសារពេលចូលវស្សាហ្នឹងខែទឹកលិចចឹងរចនាក៏ចៃអំណោយចៃទៀនចិញ្ចឹមចាស់ចាស់រាល់អាទិត្យទៅព្រោះថាឲ្យខែទឹកលិចចឹងមានចាស់ចាស់ពិការតាំងពី2វស្សាមុនយើងធ្លាប់ផ្ដាល់ឲ្យគាត់ទៅហើយឲ្យតែខែហ្នឹងចាស់ចាស់គាត់ឡើងពិការផ្នែកពិការជើងហើយអ្នកខ្លះទៅគាត់កូនកំព្រាហើយមីម៉ាយមានកូនច្រើនហើយគាត់គ្មានថាពិការគ្មានបាយមានអីហូបចឹងយើងត្រូវថាជួយគាត់រាល់អាទិត្យទៅខ្ញុំក៏ចែករំលែកទៅហើយយើងត្រូវខ្វះខាតបច្ច័យកសាងទៅវិញនឹងទៅហើយណាមួយហ្នឹងខ្ញុំគិតថាជីវិតយើងស្លាប់ទៅយកអីទៅម្បានព្រោះយើងមើលថ្ងៃស្អែកមិនឃើញមិនដឹងថាថ្ងៃស្អែកខ្ញុំត្រូវស្លាប់ទៅមិនអាចនៅកសាងកថាបានអញ្ចឹងអាចយកបច្ច័យដែលមានហ្នឹងយកទៅចែករំលែកដើម្បីផ្ដល់ឲ្យជីវិតមួយចំនួនបានរស់បន្តក៏ជាសធាមួយចេញពីក្នុងចិត្តយើងហើយក៏យើងបានស្ងប់ចិត្តណាបើយើងល្អជាងយើងម្បានជួយទៅឃើញនឹងភ្នែកហើយអញ្ចឹងហើយរចនានឹងខ្ញុំមករយៈហ្នឹងតែប្រឆាំងគ្នាខ្ញុំពេលខ្លះខឹងគាត់ពេលឆ្លោះគ្មានដឹងអ្នកប៊ូសអ្នកអីទេអីគាត់រត់តបហាជីវិតខ្ញុំដែរគាត់ថាខ្ញុំបើសម័យបុរាណគេយកតបហាជីវិតបាត់ហើយតមាត់ឆ្លោះមួយគាត់រហូតអញ្ចឹងហើយនេះគាត់តែឃើញខ្ញុំភ្លាមមើលអ្នកទាំងអស់គ្នាឃើញអត់រៀបចំគម្រោងសំណុំពររហូតហ្មងហើយគាត់ថាបរងចាំខ្ញុំមានមុខរបរសល់លុយរៀបចំឲ្យគាត់ហ្នឹងមិនដឹងពេលណាទេដល់គេទៅវិញអស់ហើយគាត់ដល់វស្សានឹងទៅដល់វេលាដែលគាត់ត្រឡប់ទៅអីណាខ្ញុំថាឲ្យទៅណានៅផ្ទះជាមួយគ្នាហ្នឹងហើយគាត់ថានៅមិនកើតបើមិនរៀបចំកន្លែងឲ្យគេអញ្ចឹងហើយក៏ខ្ញុំថាំងបើចង់អើឲ្យរៀបចំមិនបងមិនបង្ហាញផ្លូវអញ្ចឹងទៅគាត់ថាប៉ុន្តែមានអាពាក្យថាបើខ្ញុំមិនជឿនឹងខ្ញុំថាគេមិនបង្ហាញផ្លូវអញ្ចឹងដល់ឲ្យយប់ឡើងក្លុកខ្ញុំឲ្យឃើញឲ្យដឹងអញ្ចឹងមានរឿងខ្លះវិញឆ្ងាយតែខ្ញុំអាចនិយាយបានខ្លាំងនិយាយទៅគេថាបំពល់សង្គមទៀតហើយនិយាយទៅរចនានេះគាត់ថាខ្ញុំហ្នឹងមិនប្រមបានចិត្តបើសិនខ្ញុំជាកូនខ្មែរខ្ញុំឆ្លងអរិយធម៌បតរហើយខ្ញុំជាកូនចៅតកូននៃខ្មែរមែនណាលើថាសាងសង់ដូនតារូបសំណាក់ដូនតាអញ្ចឹងខ្ញុំហ៊ានក្លាហានក្លះបងភាពខ្មាស់អៀនហ្នឹងហើយមិនខ្វះឲ្យបងប្អូនតែគេមានចិត្តជ្រះថ្លាពីខាងក្នុងមកជួនកាលមិនតែយើងសំណុំពគាត់ទៅលើថាសាងសង់ដូនតាហ្នឹងគេចូលរួមបាត់ហើយគាត់និយាយអញ្ចឹងដាក់ខ្ញុំរហូតអាងអីនិយាយតែអញ្ចឹង
ចាឆ្លើយតបជាមួយ comment បងខាងលើ comment គាត់មើលទៅតែមានន័យប៉ុន្តែធ្វើឲ្យខ្ញុំហាមអារម្មណ៍ឲ្យខ្លួនឯងអត់អស់សំណើចអត់បានដោយសារតែហួសពីការសម័យនឹងក្តីរំពឹងទុកពេកនិយាយទៅមុននឹងខ្ញុំយកវីដេអូនឹងផុសយកមកនិយាយរឿងកសាងមេដាបេដានេះខ្ញុំគិតច្រើនថ្ងៃហើយខ្ញុំកាត់កេកាត់ខ្មាស់និយាយត្រង់ព្រោះតែសារតែខ្ញុំហ្មងអ្នកទាំងអស់គ្នាគិតមើលបើសិនអ្នកទាំងអស់គ្នា single ហើយគឺជាអ្នកធ្លាប់មានមុខល្បីនៅក្នុង TikTok គេដែរហើយយើងក៏ធ្លាប់ចេះមានក្រាស់ហើយមានបរិសតាមចាប់អារម្មណ៍យើងដែរហើយយើងផុសមកនិយាយអំពីប្អូនយើងរឿងគាត់ខ្លាយទៅជាមនុស្សបែបបុរាណហើយនិយាយរឿងបច្ច័យទាំងអស់ហ្នឹងតាយើងត្រូវលះបង់គិតថាខ្មាស់គេខ្មាស់ក្រាស់ហើយយើងក៏ថាងនឹងលែងមានអ្នកមកចាប់អារម្មណ៍យើងញ៉ាយយើងដូចមុនទៀតហើយយើងមានអារម្មណ៍ថាអួយយើងត្រូវលះបង់រឿងកិត្តិយសទាំងអស់ហ្នឹងមុខមាត់ទាំងអស់ហ្នឹងហើយមិនដឹងថាគេត្រូវគិតវាតម្លៃមកលើយើងថាយើងជាមនុស្សបែបណាណាយើងត្រូវខិតច្រើនមែនទែនប៉ុន្តែអ្វីដែលខ្ញុំធ្វើហ្នឹងដោយសារតែខ្ញុំរស់នៅជាមួយប្អូនខ្ញុំរាល់ថ្ងៃមានរឿងជាច្រើនដែលខ្ញុំបានឃើញបានដឹងអញ្ចឹងបានយល់ហើយនិយាយទៅខ្ញុំក៏ជាមនុស្សម្នាក់កើតក្នុងសម័យវិទ្យាសាស្ត្រដែរតែមានរឿងខ្លះទៅយើងបានឃើញលឹះពីការដែលយើងគិតថាលើโลกនេះគ្មានទេតែយើងអាចបានដឹងបានឃើញបានលើអញ្ចឹងហើយខ្ញុំដឹងច្បាស់ថាសម័យនេះយើងកាន់សាសនាព្រះពុទ្ធទៅហើយយើងដើរក្នុងវិជាសាស្ត្រដែលជឿនលឿនគេផលិតគ្រឿងយន្តអីណាចេះច្រៀងខ្លួនឯងចេះនិយាយខ្លួនឯងបានបាទហើយចឹងយើងលើកយករឿងអបិយជំនឿមកនិយាយពិបាកនឹងឲ្យគេមកមានជំនឿនឹងចូលរួមជាមួយនឹងយើងប៉ុន្តែបើសិនជាការរំពឹងទុកនឹងក្តីសម័យតិចតួចភាគរយតិចតួចរបស់ខ្ញុំនឹងដូចជា comment បងគាត់និយាយចឹងម្នាក់1ដុល្លារ $10,000 ស្មើនឹង $10,000 បើសិនជាបានប៉ុណ្្នឹងមែននឹងថាការដែលយើងសាងសង់វាបានសម្រាប់ខ្ញុំមានអារម្មណ៍ថារំភើបចិត្តដែរដឹងថាមានអារម្មណ៍ថាបងប្អូនខ្មែរយើងក៏នៅមានជំនឿទៅលើបបិបរោះដូនតាហើយនៅតែគោរពនិងចង់រក្សាកេរដំណែលមួយឲ្យកូនខ្មែរជំនាន់ក្រោយបានឃើញចិត្តថាឲ្យគាត់នៅតែជឿជាក់ថាខ្មែរយើងកើតចេញមកពីពងសាវតានីខ្សែរាជវង្សនីអញ្ចឹងហើយខ្ញុំដឹងថាសម័យនេះហើយគឺយើងយករឿងហ្នឹងមកនិយាយអ្នកខ្លះគាត់គេថាគ្រាន់តែជាប្រេងនិទានទេដោយសារតែយើងគិតអញ្ចឹងទៅបបិបរោះយើងឃើញទេខ្មែរយើងក៏សាងសង់ប្រាសាទខំចម្លាក់រូបនីរូបបុរាណមកដើម្បីហេតុអីព្រោះដោយសារតែខ្លាចគ្មានភ័ស្តុតាងឲ្យពួកយើងបានដឹងបានឃើញបានជឿក៏ខំឆ្លាក់ទុកម្ដងរាប់រយឆ្នាំក្រោយឲ្យយើងបានឃើញបានដឹងអញ្ចឹងហេតុអីបានជាគាត់ខំឆ្លាក់ទុកចាទុកឲ្យនៅតែយើងមិនចង់ជឿនៅតែយើងចង់មិនចង់ជឿថាបពែបរោះយើងឬយើងក៏កើតចេញមកពីណាមានសាសនាដើមពីអីអញ្ចឹងមិនថាសម័យកាលណាយើងកើតមកក្នុងសម័យវិជាសាស្ត្រហើយយើងគ្រប់សាសនាប្រពុតក៏ដោយតែយើងមិនត្រូវបំភ្លេចដូនតារបស់យើងហើយយើងអាចរក្សាកេរដំណែលហ្នឹងសាងសង់ចម្លាក់ទុកឲ្យកូនចៅយើងជំនាន់ក្រោយកើតមកបានដឹងបានលឺហើយចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេសម្រាប់ខ្ញុំវិញគឺសុខនឹងទុក្ខស្មើគ្នាដោយសារឈឺរហូតឡើងស្រកគីឡូសោះ42គីឡូនេះនិយាយទៅឈឺរហូតមកញ៉ាំបាយបានសោះហើយមួយរយៈហ្នឹងអត់សូវបានថតពីស្កាយពីបងប្អូនស្រីខ្ញុំដោយសារគាត់ចិត្តចេញភាសាគាត់ចឹងគាត់សមាធិរហូតចឹងឯងហើយមួយថ្ងៃគាត់ចុះមកក្រោមតែម្ដងហើយមក5 10មក8យកគាត់ឡើងទៅវិញហើយហើយពេលខ្ញុំចេញពីធ្វើការមកចន្ទការខ្ញុំជួបគាត់ចន្ទការខ្ញុំអត់ដែរហើយណាមួយក៏មិនសូវនិយាយស្ដីអីក៏ស្ងៀមស្ងាត់ហើយធម្មតាគឺយើងចេញភាសាតែថ្ងៃទី10ខែនេះប៉ុន្តែប្អូនស្រីខ្ញុំគាត់រើសថ្ងៃទី10ខែវិច្ឆិកាព្រោះការគាត់វោសទៅដំបូងគាត់ចូលភាសាខែវិច្ឆិកាថ្ងៃទី10អញ្ចឹងក៏ពេលគាត់ចេញវិញគាត់រើសយកថ្ងៃហ្នឹងដែរហើយទៅពេលតែគាត់អំឡងគាត់វោសគឺគាត់អត់សូវកាន់ទូរស័ព្ទហើយក៏មិននិយាយរឿង
អីមួយយើងទេក៏មិនសូវនិយាយច្រើនក៏ស្ងៀមស្ងាត់ហ្នឹងហើយតាមរយៈនេះឃើញមានបងប្អូននៅក្នុង TikTok មួយចំនួនក៏ឆាប់មកសួរនាំខ្ញុំថាឃើញមានគេយករូបប្អូនខ្ញុំទៅដាក់ក្នុង TikTok លេងជា account របស់ប្អូនខ្ញុំឬ account អ្នកណាអញ្ចឹងណានិយាយទៅគឺប្អូនស្រីខ្ញុំគាត់អត់ចេះលេង TikTok ទេគាត់ចេះតែលេងអើមើល Facebook តែ Facebook ឥឡូវគាត់អត់សូវកាន់លេងទេគាត់កាន់ Telegram ម្ដងដោយសារខ្ញុំបង្កើត Telegram ស្រួលឲ្យគាត់និយាយឲ្យនិយាយគ្នាជាមួយអ្នកចិត្តដិតដែរអញ្ញត្តធម៌មកលេងវាគាត់អញ្ចឹងណាហើយដោយសារមួយថ្ងៃហ្នឹងគឺមានបងប្អូនតាម TikTok គាត់ឆាត់មកឆ្ងល់ថាឃើញមានរូបភាពប្អូនខ្ញុំកាត់តមួយនឹងអញ្ញាស្បាងវតនៈអញ្ចឹងនិយាយអំពីស្នេហាតដៅមួយអ្នកគេទៅខ្ញុំលឺហើយខ្ញុំហួសចិត្តតែខ្ញុំសើចរត់ឃើញដោយសារតែអ្នកដែលយករូបប្អូនខ្ញុំទៅលេងនេះគឺគាត់ប្លុកខ្ញុំចោលឲ្យខ្ញុំឃើញបានតែខ្ញុំអត់ដឹងអញ្ចឹងតើបង account fake ហ្នឹងគាត់លេងរហូតហ្នឹងគាត់បង្កើតមួយហើយមួយទៅពេលខ្ញុំឆាត់ទៅថាឲ្យគាត់គឺគាត់កាន់តែបញ្ជួសខ្ញុំឡើងមកដំបូងគាត់តែបានផុសនិយាយអំពីរឿងអញ្ញាញ៉ៃស្នេហាឬអីផ្ដេសផ្ដាស់ឬអំនួតអួតអាងខ្លួនឯងទេវតាអីពនាងអីណាគាត់សើចនិយាយអញ្ចឹងគាត់ផុសធម្មតាតែពេលខ្ញុំបន្ទោសគាត់ទៅគាត់លក្ខណៈគាត់កាន់តែបញ្ជោះយើងនឹងគាត់មានបំណងអីទេហើយនៅពេលដែលខ្ញុំព្យាយាមប្រាប់បងប្អូននៅតាម TikTok ថាបងប្អូនខ្ញុំមិនលេង account TikTok ទេតែពេលគាត់យកទៅសួរ account fake នឹងរហូតឲ្យចោលដែរសារភាពថាខ្លួនឯងចោលក៏ព្យាយាមគ្រប់យ៉ាងយើងជឿថាជាគាត់នឹងហើយហើយរូបថតនឹងវីដេអូដែលគេផុសស្ទើរវីដេអូចាស់ចាស់តាំងពី2ឆ្នាំមុនអីខ្លះដែរណាហើយរូបថតថ្មីថ្មីគឺដោយសារតែបងអូនស្រីខ្ញុំពេលគាត់ស្គាល់មិត្តភក្តិគាត់នឹងគាត់ស្ទើរតែផ្ញើឲ្យគេហើយខ្ញុំចំណោមមនុស្សដែលលេងជាមួយបងអូនខ្ញុំខ្ញុំមិនដឹងថាអ្នកណាគេម្នាក់យកទៅ fake ព្រោះមានតែពួកគាត់ 4-5 នាក់ហ្នឹងដែលលេងជាមួយបងអូនខ្ញុំហើយសូមឲ្យបងប្អូនខ្ញុំថតរូបផ្ញើទៅឲ្យរហូតនឹងហើយមនុស្សនឹងចេះតែថតរូបនឹងជំនាញខាងថតរូបតាំងពីចេះប្រើទូរស័ព្ទឆ្នាំមុនខ្ញុំបរិញ្ញាបត្រថតរូបអញ្ចឹងគាត់ធ្វើអីគេស្នាគាត់ថតតែគេមើលរហូតដល់ពេលខ្ញុំប្រាប់គាត់ថាឃើញគេកាត់តរូបគាត់រឿងស្នេហាអីដល់គាត់ប្រាប់ខ្ញុំថាមិនបាច់ឲ្យខ្ញុំតបតទៅខាងចាសួស្ដីបងប្អូនទាំងអស់គ្នាវីដេអូនេះដែរភ្ជាប់ជាមួយនឹងរូបថតមេដាបេដានេះពីសំឡឹកហ្នឹងដែលជាគំរូតាំងដែររចនាគាត់អើយឲ្យចម្លាក់ហ្នឹងសូនឡើងបែបហ្នឹងហើយសម្រាប់ចម្លាក់នេះដែរគឺរូបថតហ្នឹងរចនាក៏មិនដឹងបានមកពីណាយកមកមកសែនឲ្យខ្ញុំមើលអញ្ចឹងហើយខ្ញុំយករូបហ្នឹងដើរតាមសួរតំបន់កន្លែងជាងចម្លាក់ជាច្រើនហើយតម្លៃមួយអង្គក្នុង1ម៉ែត្រកន្លះគឺថ្លៃមែនទែនដល់ពេលថ្លៃពេកអញ្ចឹងធ្វើឲ្យខ្ញុំអត់ទាន់មានសមត្ថភាពនឹងកំងនឹងចម្លាក់ឡើងហើយតែសារថាពេលហ្នឹងលុយតែយើងសំបានអត់ទាន់ដល់ពាក់កណ្ដាលហ្នឹងលុយកក់ផងអញ្ចឹងប្រហែលជាត្រូវប្រើពេលវេលាយូរពេកយូរទៀតអញ្ចឹងណាហើយខ្ញុំបានព្យាយាមចរចាមួយរចនាហើយខ្ញុំអត់ធុកលាមាត់លាកខ្ញុំនិយាយថាខ្ញុំបានត្រឹមតែអើយចាប់តាមរៀបចំចាក់ដីធ្វើសួនបតាបតាបតាហើយការចម្លាក់រូបនឹងចំណាយពេលច្រើនខែហើយអត់ទាន់មានសមត្ថភាពនឹងសាងសង់ហើយអញ្ចឹងខ្ញុំអត់ទាន់ដឹងថាអាចកំណត់នឹងមានលុយសាងសង់ឡើងឆ្នាំហ្នឹងឬឆ្នាំក្រោយទេព្រោះថាពេលតាមសួរចម្លាក់ហ្នឹងគឺថ្លៃមែនទែនថ្លៃលើសពីអ្វីដែលខ្ញុំរំពឹងគិតអញ្ចឹងណាប៉ុន្តែសម្រាប់បងប្អូននៅក្នុង TikTok បើគាត់តាមដានវីដេអូនេះហើយបើគាត់ស្គាល់ជាងចម្លាក់ឬបងបងខាងចម្លាក់នឹងសូនរូបគាត់បានមើលវីដេអូនេះដែរសូមជួយ comment ផ្ដល់ដំណឹងឲ្យខ្ញុំផងហើយខ្ញុំចង់ដឹងអំពីទំហំប៉ុនរូបខាងលើដែលខ្ញុំបានដាក់ណាស់បង្ហាញហ្នឹងតែអស់តម្លៃប្រហែលក្នុង1ម៉ែត្រកន្លះអញ្ចឹងយើងអត់ហ៊ានយកធំពេកព្រោះត្រឹមតែ1ម៉ែត្រកន្លះហ្នឹងគឺតម្លៃថ្លៃមែនទែនអញ្ចឹងបើសិនជាបងៗខាងចម្លាក់ឬក៏បងប្អូន
មួយចំនួនក៏ស្គាល់អញ្ចឹងជួយណែនាំខ្ញុំផងហើយខកជួយខមមិនប្រាប់ដំណឹងឲ្យខ្ញុំខាងក្រោមនឹងផងហើយសម្រាប់បងខ្ញុំវិញគឺឥឡូវហ្នឹងគឺគាត់សុខទុក្ខធម្មតាទេសម្រាប់បងប្អូនមួយចំនួនដែលឆាប់អសុខសុខទុក្ខនឹងចង់នឹងពិសុខទុក្ខគាត់គាត់នៅសមាធិអញ្ចឹងមួយថ្ងៃក៏សមាធិ2ដងអញ្ចឹងម្ដង2 2ម៉ោងអញ្ចឹងទៅតែពេលល្ងាចរៀងយូរតិចអញ្ចឹងហើយសម្រាប់ភឿងសូនរូបនិងចម្លាក់រូបនេះគឺខ្ញុំអត់ទាន់គិតថានឹងអាចមានសមត្ថភាពព្រោះអើយចម្លាក់នៃការសូនរូបគឺអស់ថ្លៃមែនតែនមិនខ្ញុំក៏បានសួរអំពីការចម្លាក់ពីស្ពាន់ពីថ្មពីឈើគឺសួរទាំងអស់ហើយគឺតម្លៃខុសគ្នាបន្តិចបន្តិចតែតម្លៃខ្ពស់មែនតែនរាប់ពាន់ដុល្លារមកខូពីការយើងរំពឹងຕົកអញ្ចឹងហើយឥឡូវហ្នឹងជាក់ស្ដែងគឺយើងមានបច្ច័យតិចបំផុតមិនទាន់ដល់ពាក់កណ្ដាលបានកក់ផងព្រោះបើគេចម្លាក់ឲ្យយើង2ខែជាងគេត្រូវក៏ការយកប្រាក់កក់មុនអញ្ចឹងតែឥឡូវវាអត់ទាន់មានសមត្ថភាពអញ្ចឹងការរឿងដំណើរនៃការរៀបចំនឹងសូនរូបនឹងតម្កល់ព្រះអង្គនៅលើដីនឹងប្រហែលជាត្រូវប្រើពេលវេលាហើយបើសិនជាមាននិស្ស័យនឹងអាចរៀបចំមែនសង្ឃឹមថាអាចសម្រេចនៅប្រការណាមួយនៅថ្ងៃណាមួយតែមិនដឹងថាលឿននឹងឆាប់ទៅប៉ុណ្្នឹងឯង